ដើម្បីជួយបន្ធូរបន្ថយកម្លាំងរបស់ក្រុមគ្រូពេទ្យកុំឲ្យមានចំនួនអ្នកឆ្លងពីកូវីដកាន់តែកើនឡើងជារៀងរាល់ថ្ងៃទៀតដើម្បីជួយប្រទេសជាតិដើម្បីជួយខ្លួនឯងដើម្បីជួយគ្រួសារកុំឲ្យមានវត្តមានរបស់កូវីដចា៎ដូច្នេះតបបរិមានវិញនេះគឺមានតែប៉ុណ្ណឹងឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា